កើតមកមានរូបមានរាងមរណាមិនទៀងក្នុងវដ្តសង្សារនៅពេលដឹងក្តីជួបតែបញ្ហាអង្វល់ក្រៃណាអោរាខ្ញុំអើយជួបហើយត្រូវព្រន់កិច្ចមិនរួចទេទុកយើងទុកគេគ្មានថ្ងៃណាស្បើយជាច្បាប់ធម្មជាតិកិច្ចមិនរួចឡើយអ្វីក៏ដោយមិនអាចញ៉ាជួយបានលោកនេះធំធេងមិនអាចកំណត់ចំពោះការប្រត់សត្វលោកក្រុមប្រានជាភាពមើលមិនទៀងមិនកំណត់បានយើងត្រូវកសាងបុណ្យគង់សល់ទុកមិនទៀងជាទុកជាអំណត់តាហត់កម្មលោកាជ្រប់លុបព្រះពុទ្ធព្រះធម៌ព្រះសង្ឃដែលផ្ដល់ក្តីស្ងប់រួចចាកផុតទុក្ខឃើញត្រើយនិព្វានធំធេងមិនអាចកំណត់ចំពោះការប្រត់សត្វលោកក្រុមប្រានជាភាពមើយមិនទៀងមិនកំណត់បានយើងត្រូវកសាងបុណ្យគង់សល់ទុកមិនទៀងជាទុកជាអង្ណត្តាផុតកម្មលោកាជ្រងលុបព្រះពុទ្ធព្រះធម៌ព្រះសង្ឃដែលផ្ដល់ក្តីស្ងប់រួចចាកផុតទុកឃើញត្រើយនិព្វាន Thank you.